សួស្តីកូនកូនទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះមកជួបលោកគ្រូសាជាថ្មីនៅក្នុងការប្រកបអក្សរខជាមួយនឹងស្រៈនិស្ស័យនៅក្នុងភាសាខ្មែរយើងឥឡូវចូលបងប្អូនអាននិងប្រកបតាមលោកគ្រូទាំងអស់គ្នាមកណាខខាខអាខាខេខអេខេខៃខអីខៃខើខអើខើខើខអើខើខោខអោខោខោខអោខោខូខអូខូខើខអើខើខឺខអឺខឺខីខអេខីខេខអេខេខែខអែខែខៃខអៃខៃខោខអោខោខៅខអៅខៅខំខអំខំខំខអំខំខាំខអាំខាំខះខអះខះខោខអោខោខេខអេខេខោខអោខោមុននឹងអានបន្តទៀតសូមប្អូនៗជួយចុច like ចុច subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីៗបន្តទៀតជួយប្អូនៗអានបន្តទៀតជាមួយលោកគ្រូទាំងអស់គ្នាខខអាខាខអេខេខអៃខៃខអើខើខអើខើខអោខោខអោខោខអ៊ូខូខអាខាខអ៊ឺខឺខអៀខីខអេខេខអែខែខអៃខៃខអោខោខអៅខៅខអំខំខអំខំខអាំខាំខអះខះខអោខោខអេខេខអះខះឥឡូវជួយបងប្អូនអានជាមួយលោកគ្រូម្ដងទីទាំងអស់គ្នាមកណាឥឡូវចាប់ផ្ដើមខខាខៃខៃខើខើខោខោខូខើខឺខីខេខែខៃខោខៅខំខំខាំខះខោខេខោលោកគ្រូសូមអរគុណបងប្អូនដែលចូលទស្សនានៅក្នុង Channel YouTube របស់លោកគ្រូលោកគ្រូសូមជូនពរបងប្អូនឲ្យជួបតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងកុំឲ្យមានជំងឺវិបិនបាទសូមអរគុណសូមជម្រាបលា